ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដាននិងទស្សនានៅ Channel Live Include TV ថ្ងៃនេះដែរនាងខ្ញុំបានមកឆាមីចាឥឡូវសូមបងប្អូនតាមដាននិងទស្សនាទាំងអស់គ្នាអំពីរបៀបនៃការធ្វើមីឆាទាំងអស់គ្នាចាអញ្ចឹងជាដំបូងគឺយើងហាន់សាច់សិនបន្តមកទៀតចាំយើងចិញ្ច្រាំចាអញ្ចឹងបន្ទាប់ពីយើងបានហាន់រួចហើយយើងចាប់ផ្ដើមចិញ្ច្រាំទៀតចាអញ្ចឹងយើងបានចិញ្ច្រាំសាច់ហ្នឹងបានហើយអញ្ចឹងយើងចាប់ផ្ដើមដាំខ្ទឹមចាអញ្ចឹងច្រាំហើយយើងទុកមកដុំសិនបន្តមកទៀតគឺយើងដាំខ្ទឹមចាអញ្ចឹងខ្ទឹមយើងចិញ្ច្រាំហើយចិញ្ច្រាំហើយអញ្ចឹងយើងមកដាក់នៅក្នុងទឹកខ្លាញ់មីចាហើយនេះគឺជាគ្រឿងដែលយើងត្រូវប្រើជាមួយនឹងមីឆាហ្នឹងមានស្ករសស្ករត្នោតទឹកប្រេងខ្យងបារ៉ូឌីប៊ីចេងទឹកស៊ីអ៊ីវខាប់ហើយនឹងប្រេងមីជាមួយនឹងខ្ទឹមដែលយើងបានចិញ្ច្រាំអំបាញ់មិញហ្នឹងចាអញ្ចឹងយើងដាក់ខ្ទះហើយបន្តមកទៀតយើងដាក់ខ្លាញ់មីដែលយើងបានកាត់បាញ់មិញហ្នឹងជាមួយនឹងខ្ទឹមចិញ្ច្រាំចាអញ្ចឹងបន្តមកទៀតយើងដាក់សាច់ចិញ្ច្រាំបន្តមកទៀតយើងដាក់ប្រេងខ្យងស្ករត្នោតបារ៉ូឌីចេងទឹកស្អ៊ីវខាប់តមកទៀតយើងជ្រោយវាឲ្យចូលគ្រឿងអស់ចាអញ្ចឹងបន្ទាប់ពីយើងកូរវាចូលគ្រឿងសព្វអស់ហើយវាចូលជាតិហើយយើងចាប់ផ្ដើមដាក់បន្លែចាអញ្ចឹងបន្តមកទៀតយើងចាប់ផ្ដើមជ្រោយបន្លែចាអញ្ចឹងបន្ទាប់ពីយើងឆាបន្លែធំអស់ហើយយើងចាប់ផ្ដើមចាក់មីចូលអញ្ចឹងយើងជ្រោយមីនោះឲ្យចូលគ្នាជាមួយនឹងសាច់ជាមួយនឹងបន្លែអស់
ហើយយើងទុកមួយសន្ទុះទៅហើយចាំយើងលើកចុះចាអញ្ចឹងឥឡូវយើងភ្លក់វាសិនវាល្មមឬក៏វានៅខ្វះស្ទើគ្រឿងអីមួយខ្ញុំយើងថែមគ្រឿងតាមហ្នឹងខ្ញុំបានហើយអញ្ចឹងយើងច្បល់វាបន្តិចទៅហើយខ្ញុំលើកវាចុះចាអញ្ចឹងរួចរាល់អីយើងលើកវាមកចាអញ្ចឹងមីក៏បានធ្វើរួចរាល់ហើយអញ្ចឹងនាងខ្ញុំនឹងភ្លក់រសជាតិវាឃើញថាវាឆ្ងាញ់ណាស់ឆ្ងាញ់មែនជាមួយនឹងរូបមន្តដែលនាងខ្ញុំបានផ្សំសាច់មីក៏ឆ្ងាញ់សាច់ហើយនឹងបន្លែយើងឆានេះក៏វាឆ្ងាញ់ដែរនិយាយទៅរសជាតិវាល្មមចាអញ្ចឹងបើសិនជាបងប្អូនតែចូលចិត្តនឹងតាមដានទស្សនាអំពីការធ្វើម្ហូបរបស់នាងខ្ញុំសូមជួយចុច like និង subscribe channel Line Food TV ហើយបើសិនជាមានកំហុសខុសឆ្គងកន្លែងណាមួយសូមបងប្អូនទាំងអស់ចូល comment នៅខាងក្រោមវីដេអូចាអរគុណជម្រាបលាបាយបាយ